កាលពី10ឆ្នាំមុនគ្រាន់តែពូលឺអាផ្លោកថាពីរអ្នកប្តីប្រពន្ធនឹងស្លាប់ពូក៏រត់មកមុនគេតែតែពេលរត់មកចិត្តដល់ស្រាប់តែលឺឆ្មាស្រែកមែវមែវអឺពេលពូរត់មកដល់ពុបស្រាប់តែអត់ឃើញខ្មោចហើយមានឆ្កល់អត់ថាហេតុអីបានជាខ្មោចនឹងបាត់អូឆ្មាកន្លងច្បាស់ពីព្រោះអីខ្មោចឲ្យតែឆ្មាកន្លងដល់តែកាចហ្មងបែរទេលុបឲ្យឆ្មាកន្លងខ្មោចនឹងចេញវិញនៅពេលហ្នឹងអត់មានមនុស្សទៅឆ្មារកកន្លងខ្មោចតែខ្មោចឃើញមុតខ្មោចលួតកន្លងឆ្មាវិញហើយចឹងបានន័យថាខ្មោចលួតកន្លងឆ្មាវិញហើយចូលបាត់ខ្មោចតាណាពូខ្មោចវាដេញទាត់ឆ្មាស្លាប់ឯណាដល់ដេញទាត់ឆ្មាទៀតហ្នឹងហើយរត់ចូលព្រៃដូអឺបាទ ឆ្មា បាទចាចង់កន្លងអញហី អីឆ្មាចង្រៃនេះវៃ ចាញោ បាទ បាទ